兩個人各有性格缺口，不懂得關心身邊某某。以往那對頭卻已變成扶持的好對手，成為老友這兩個人哪裏也兩個走，共度患難互相的補救。何以兩個人偏偏去到關口，劇透都猜不透，難打開的黑回憶的傷口，哪個沒有淪為舊友，回頭便各自走。能同行又有誰能夠交出心意沒保留？然而這拳頭無條件撐我，為我出手。能同行又有誰能夠幾多爭拗亦聯手？極罕有能改變我，是你這好友。អូចុង សូមឲ្យស៊ីង ខ្ញុំខ្លាចគ្មានអ្នកមកជួយឯងខ្ញុំក៏មកវិញទៅយ៉ាងម៉េចយើងមានគុណធម៌ដែរទេ មិនហើយយកលុយបានហើយនៅ យកបានហើយ ហើយមុខឯងកើតអីត្រូវគេវាយហ៎ បងចាំបងលឺសំឡេងហើយ នៅទីនេះមែនទេ ជួយផង ដូចជានៅខាងមុខ ណែណា លឺសំឡេងហើយអូចុងទីបំផុតរកឯងឃើញហើយអូចុងឯងមិនអីទេ ខ្ញុំខ្លាចឯងមិនខ្វល់ពីខ្ញុំនឹង មិន ណា អាចទេហ៎មិនក៏របូតអញ្ចឹង អូខ្ញុំមកលោះបែបនេះរហូតអលោះប្រហែលម៉ោងទើបជ្រុះចេញ អាយ៉ាកុំនិយាយច្រើនជួយស្រ័យខ្សែកែសំតីខ្ញុំខ្លាចអ្នកចាប់ចម្រិតមកវិញ ពេល ណា ពួកគេចាប់ឯងទៅមិញនេះខ្ញុំខ្លាចពួកគេធ្វើផ្ដេសផ្ដានណាពេលនេះឃើញឯងមិនអីស្ងប់ចិត្តហើយ ខ្ញុំឲ្យលោកគេទៅ5លានច្បាស់ជាមិនអីហើយសំឡេងអី មិនក៏សុយម្លេះ កណ្ដុលមិនខ្ញុំឃើញកណ្ដុលដែលធំដូចឆ្មាមួយក្បាលអញ្ចឹង អើយទៅលឿន ទៅហើយ លោកប្តី បានតោះ លោកប្តីលែងមានកណ្ដុលហើយពួកយើងឆាប់ហើយឡានពេទ្យទៅ ណែណាខ្ញុំជួយឯងទៅ ខ្ញុំជិះតាក់ស៊ីទៅខ្លួនឯងបានហើយ បើស្អែកប្តឹងប៉ូលីសខ្ញុំនឹងរកឯងទៅជាមួយថៃខ្លួនណា តោះបាយបាយ មីឡានទេចេញទៅហើយ ចេញមកយ៉ាងម៉េចចែកលុយគ្នាហើយហ៎ ចែកក្បាលឯងស្អីពួកយើងត្រូវគេបោកហើយក្នុងនោះមានលុយតែ2លាន5សែនទេតាមពិតគេបន្លំពួកយើងខាងក្រោមគឺសិតតែលុយសែនទាំងអស់ស្រីចង្រៃនោះធ្វើឲ្យយើងត្រូវលបងធំវាយ ណែក្រែងមើលច្បាស់ទៅយកទំនិញហ៎លុយសែននិងលុយពិតមិននឹងអាចបែងចែកមិនច្បាស់ទៅ យកកាបូបបានភ្លាមក៏យកទៅឲ្យលបងធំផ្លែតលេបលុយយើងផងកុំវាយខ្ញុំពាក់ព័ន្ធនឹងខ្ញុំទេយើងសួរឯងលេបយកលុយយើងខ្ញុំមិនបានយកទេខ្ញុំមិនបានយកទេគឺស្រីនោះជាអ្នកយកមិនពាក់ព័ន្ធនឹងខ្ញុំឡើយ គេក៏ចោលឯងក៏ចោលមិនក៏ឯងល្ងងម្លេះហ៎ ពេលនេះលបងធំគិតថាយើងជាអ្នកលេបយកលុយទោះបីជាមិនគិតអញ្ចឹងក៏មកពីយើងធ្វើប្រហែលដែរទើបធ្វើឲ្យគ្រប់គ្នាបានលុយតិចដូច្នេះមិនឲ្យខ្ញុំទេ មិនឲ្យឯងហើយចុះចំណែកយើងវិញ 100000 ណា ចំណែកយើងគ្មានផងឯងគិតថាឯងបានដែរអី ឯងបោកយើងណាហើយបើយើងបោកឯងមែនណាយើងមិនអាចមកវិញជួយឯងនោះទេហើយកណ្ដាប់ដៃពួកគេពីរនាក់នោះធំខ្លាំងណាស់ឲ្យយើងធ្វើយ៉ាងម៉េចទៅ ឯងត្រូវគេវាយរបួសពេញមុខអញ្ចឹងតាមផ្លូវក៏មិនអាចលេងល្បិចអីដែរតែឯងពិតជាល្ងងមែនណាយើងមិនសុខចិត្តទេជួយធ្វើការឲ្យគេរួចហើយអត់បានលុយមិនបាននាំយើងទៅជួបរបងធំឯងទៅយើងនឹងតវ៉ា សុំទៅអីយើងជាកូនចៅគាត់ផងនៅវាយដល់ថ្នាក់នេះបើឯងទៅរកគាត់អាចនឹងសម្លាប់ឯងចោល ឲ្យបញ្ចប់ដល់អញ្ចឹងហ៎ ហើយបើឯងពិតជាទៅរកគាត់មែនហើយបើឯងត្រូវប៉ូលីសចាប់គាត់នឹងថាយើងជាអ្នកបកក្រាតដល់ពេលនោះឯងចាំតែប្រមូលសាកសពយើងទៅ បើគិតទៅរឿងនេះចម្លែកមែនប្តីគេត្រូវចាប់ចម្រិតប្រពន្ធគេបែរជាយកលុយទុកទៅវិញមិនគេប្រាប់ថាឲ្យ5លានច្បាស់ណាបានន័យថាស្រីនោះប្រើល្បិចលេបយក 2.5 លានណាស្រីម្នាក់នេះពឹសពលមែនតើ អញ្ចឹងតើបានជាមិញនេះគេប្រាប់ឲ្យយើងទៅរហូតតាមពិតខ្លាចបែកការពិតជាពឹសពលមែន ពេលនេះក្នុងចិត្តគេមានខ្មោចស្អែកយើងនឹងចូលចិត្តគេចាំមើលថាបានប្រយោជន៍អីឬអត់ ឯងចូលចិត្តគេងាយស្រួលទេព្រោះប្តីគេតែងតែផឹកតែនៅហាងឯងចូលទៅចិត្តគេទៅ បានចាំយើងរកវិធីថាធ្វើយ៉ាងម៉េចអាចចូលចិត្តគេបាន អញ្ចឹងត្រូវពឹងលើឯងហើយណាណែអូចុងពេលនេះមានរឿងមួយត្រូវពឹងលើឯង រឿងស្អី មានប្រមាណ100ដែរទេយើងចង់ទៅរកពេទ្យ យើងមិនទាន់ចាត់ការស្រីនោះផងឯងក៏ចាត់ការយើងបាត់ទៅហើយណា បងប្អូនល្អ មកវិញល្អហើយ
មានត្រូវពួកគេវាយទៀត ខ្ញុំមិនអីទេ ខ្ញុំទៅចាក់ទឹកឲ្យបងសិន ឃ្លានទៀតប៉ាធ្វើអីឲ្យហូប ខ្ញុំមិនឃ្លានទេប៉ាខ្ញុំមិនល្បីខ្ញុំគ្មានលុយហេតុដូចក៏ពួកគេចាប់ចម្រិតខ្ញុំចឹង មានធ្វើឲ្យទាស់ចិត្តទៀត ខ្ញុំមិនបានធ្វើគេទាស់ចិត្តទេពួកគេដឹងពីរឿងគ្រូសាពួកជើងច្រើនណាស់ ខ្ញុំយល់ថា លោកប៉ាពួកជើងគប់ដឹងប៉ូលីសដែរទេ កុំប្តឹងអីយើងមិនដឹងពីប្រវត្តិពួកគេទេយើងនៅភ្លឺគេនៅងងឹតគេអាចចាប់ឯងបានទៅទាំងកណ្ដាលថ្ងៃត្រង់ឲ្យលុយគេទៅបានហើយបើប្តឹងប៉ូលីសធ្វើឲ្យពួកគេខឹងច្បាស់ជារឿងអីក៏អាចធ្វើចេញដែរ គួរតែប្រាប់លោកប្តីទេថាខ្ញុំឲ្យលុយទៅពួកចាប់ចម្រិតតែពាក់កណ្ដាលទេហើយនៅសល់ 2.5 លានទៀតលោកប្តីពេលខ្ញុំឲ្យលុយទៅគេ លោកប៉ាខ្ញុំមិនបានធ្វើគេទាស់ចិត្តទេ ហើយប៉ាដឹងណាស់ហើយចុះឯងហត់នឿយយូរណាស់ហើយកូនប្រសាមិញនេះឯងចង់និយាយអី កុំឲ្យភេទថាដឹងអីអត់ទេខ្ញុំចង់សួរថាពួកប៉ាផឹកកាហ្វេឬអត់បង្កើនស្មារតី ផឹកកាហ្វេស្អី លោកប្តីទៅងូតទឹកសិនទៅល្អទេ លោកប៉ាពេលពួកគេតែមកមិនឃើញលេខទេ អត់ទេបើមកវិញដោយសុខសប្បាយហើយឈប់គិតទៀតទៅអុជធូបឲ្យម៉ាក់ឯងសិនទៅ មែនហើយឲ្យធុកឲ្យម៉ាក់សិន អាឡូ បងរតនានឹងអាម៉ាប់ទេទៅបងរហូតបងមិនលឿងក្រែងខ្ញុំឲ្យបងទៅយកអាម៉ាប់ចេញពីធ្វើការហ៎ កុំតន់ជេរថ្ងៃនេះបងមានរឿងកើតឡើងច្រើនណាស់ពេលនេះហត់ចិត្តស្លាប់ទៅហើយ ហនទៅលេងល្បែងទៀតហើយយេសំបីប្អូនក៏លេងខ្វល់បើអាម៉ាប់គេមិនចាំបងឲ្យទៅផ្ទះខ្លួនឯងដើរវង្វេងផ្លូវគិតយ៉ាងម៉េច គេមានធំប៉ុនដំរីមិននឹងអាចវិញកើត កុំភ្លេ ទៅ ចថាឯងខ្ជូប្អូនប្រុសពួកយើងមានត្រឹមអាយុ10ឆ្នាំប៉ុណ្ណោះអាម៉ាប់ឈរនៅលើផ្លូវចាំបងពេញមួយរសៀល ហេក្រែងគេជាប្រពន្ធអាល្ងងនោះហ៎ថាមិនក៏មកក្បែរនេះអញ្ចឹង បងនេះគ្មានទំនួលខុសត្រូវសោះមិននឹងអាចធ្វើការងារឲ្យបងបានទៅក្រែងបងឲ្យឯងចាំនៅខាងលើហ៎មិនក៏ចុះមក ចាំបងយូរពេកក៏ឡើងទៅខ្ញុំមកមើលថាបងកំពុងធ្វើអី បងលើសម្លេងអាម៉ាប់ហើយបើគេនៅជាមួយឯងអស់អីហើយមែនទេ សំណាងបានតែនាងហួងឃើញអាម៉ាប់នៅតាមផ្លូវក៏ជួយនាំគេត្រឡប់មកវិញ ប៉ុណ្ណឹងចុះបងតកងតាមឡានខាងមុខនោះទេ អូស្រីនេះថ្លាមដោះរោមមែនយកលុយបានក៏មកជួបសហាយនៅទីនេះភ្លាមពីរអ្នកនេះប្រាប់ផ្ទះនេះណាត់គ្នាអញ្ចឹងមិនអន់ទេលុយមែនហ៎មិនក៏បិទភ្លើងអស់អញ្ចឹងស្រីក្បត់នោះក៏ទៅបាត់ដែរ ណែផឹកតែបំបត្តិភ័យទៅប៉ាឆុងទុកឯងរួចហើយ អរគុណហើយលោកប៉ាខ្ញុំហត់ណាស់លោកប៉ាមិនក៏ខ្ញុំនៅទីនេះ មិនក៏ឯងនៅទីនេះថ្ងៃនេះឯងត្រូវគេចាប់ចម្រិតកូនប្រសាយកលុយទៅជួយឯងមកវិញរឿងធំដល់ម្លឹងក៏ឯងភ្លេចដែរ គឺប្រពន្ធខ្ញុំជាអ្នកជួយខ្ញុំហ៎
មិនក៏ខ្ញុំមិនចាំអញ្ចឹង ឯងកុំ20បាយសោះណាឯងពិតជាស្អីក៏មិនចាំបានពិតមែនដែរ ភ្លេចហើយខួរក្បាលខ្ញុំគឺទទេស្អាត មកស្ងប់អារម្មណ៍សិនទៅដកដង្ហើមឲ្យវែងឯងនឹកពីរឿងដែលបានកើតឡើងពីថ្ងៃនេះចាំបានប្រមាណប្រាប់ប៉ុណ្ណឹងមក ខ្ញុំចាំបានថាត្រូវគេចាប់ចម្រិតខ្ញុំចាំបានថាចាប់ចម្រិតជាមួយនឹងអ៊ូចុងចុងក្រោយក៏ត្រូវគេបិទភ្នែកស្អីក៏មើលមិនឃើញហើយអ្នកដែលចាប់ចម្រិតនោះគេទេមកប៉ាគេឲ្យប៉ាជុកលុយទៅរំលោះខ្ញុំមែនទេលុយចំនួន5លានហើយក្រោយមក ឯងភ្លេចហើយចុះរឿងដែលកូនប្រសាយកលុយទៅរំលោះឯងមកវិញនោះ ខ្ញុំមិនចាំទេពេលនេះដូចពេលដែលខ្ញុំស្វឹងអញ្ចឹងស្វាងវិញក៏ចាំអ្វីមិនបាន អមិនក៏ទៅជាអញ្ចឹង ហ្វ្រីយ៉ា កុំហៅគេអីគេទៅបាត់ហើយ ទៅហើយយប់អញ្ចឹងគេទៅណាទៅ ប៉ាមិនដឹងថាគេទៅណាទេតែប៉ាទាយថាគេមិនអាចមកវិញបានឡើយណា មិនមែនទេដឹងប៉ាថាគេជាអ្នកជួយខ្ញុំមកវិញមិនក៏គេទៅអញ្ចឹង ណែក្រោយពេលគេជួយឯងចេញមកវិញហើយពេលពួកយើងកំពុងតែជជែកគ្នាពួកគេមិនសប្បាយចិត្តទេក៏ឡើងទៅលើក្រោយមកឯងក៏ឡើងទៅតាមដែរ ខ្ញុំមិនចាស់និយាយនឹងបងឡើ ពេល យ ឃើញពួកឯងឆ្លោះគ្នាប៉ាក៏ចេញទៅក្រៅទៅពេលមកវិញប្រហែលជាម៉ោង 7 ប៉ាក៏ឃើញកូនប្រសាកាន់វ៉ាលីមួយដើរចេញទៅក្រៅបាត់ទៅ ខ្ញុំមិនបានតាមគេទេ ក្រោយប៉ាចូលមកឃើញឯងនៅខាងលើរួចប៉ាក៏ចូលបន្ទប់ហើយពេលប៉ាចេញមកក៏ឃើញឯងងូតទឹករួចចុះមក មិនត្រូវទេពេលនេះគឺម៉ោង 10 ជាងបើខ្ញុំមិនដេញតាមហើយលួងគេចុះប្រហែលម៉ោងនេះខ្ញុំបានធ្វើអ្វីទៅ ប៉ាគិតថាឯងប្រហែលជាចង់ស្ងប់ស្ងាត់ហើយប៉ាឃើញឯងចឹងប៉ាក៏ឆុងតែឯងផឹកមិនស្មានថាឯងស្រាប់តែមកសួរប៉ាថាហេតុអីក៏ឯងនៅទីនេះ ហេតុអីក៏ខ្ញុំឆ្លោះជាមួយនឹងហ្វ្រីយ៉ាខ្ញុំបាននិយាយស្អីទៅបានជាគេខឹង គេទៅយូរណាស់ទៅហើយណាឯងមិនចាំថាគេទុកกระดาษមួយឲ្យឯងទេ បើបងធ្វើអញ្ចឹងខ្ញុំនឹងយកលុយទៅអស់ទៅកន្លែងមួយដែលបងរកមិនឃើញ មែនហើយលោកប៉ាកងរួមខ្ញុំនៅសល់តែជាង 2000 ទេគេពិតជាយកលុយ5លាននោះទៅមែនខ្ញុំស្មានថាគេគ្រាន់តែលេងសើចមិននឹកស្មានថាគេធ្វើមែនទេ ស្រីម្នាក់នេះសាហាវពិតមែនណែហើយរកស្អី ខ្ញុំរកទូរស័ព្ទច្បាស់ជាពេលដែលពួកចៅចាប់ខ្លួនទៅគេយកទូរស័ព្ទខ្ញុំទៅបាត់ អាយ៉ាគេឃើញលេខប៉ាតេទៅអញ្ចឹងគេច្បាស់ជាមិនលើក អញ្ចឹងធ្វើយ៉ាងម៉េចទៅ ស្អែករឿងសំខាន់ត្រូវទៅរកពេទ្យផ្នែកក្បាលទៅពិនិត្យថាឯងមានរឿងអីកើតឡើងខ្លះហូបបង្អែមអាកាសធាតុនៅហុងកុងយប់នេះមានការរង មកវិញហើយ បងប្រុសមកហូបបង្អែម អាចមានក៏រន្ទះក៏អាច កុំតាន់ហូប តាម ងូតទឹករួចចាំហូប ងូតទឹករួចចាំហូបហ៎បងត្រូវតែទុកឲ្យខ្ញុំហូបផងណា លឿនឡើង ចតបក់ពីខាងត្បូង បាត់ស្រីក្បត់នោះហើយអាចនឹងរកឃើញអាចចង្រៃនោះហើយយកលុយបានទេអាចចង្រៃនោះមានមករកប្អូនស្រីទេធ្វើមកអញ្ចឹងអ្នកណាធ្វើឲ្យឯងខឹងអី បងនឹងណាបែរជាមិនទៅយកអាម៉ាម មិនជេររួចហើយនៅមិនទាន់ឆ្អែតទៀតដែរ ចុះបងមានការអីទៀតហើយយេ ជួបម្ចាស់បំណុលកិច្ចខ្លួនមិនរួច មុខមាត់បងនេះត្រូវគេចាប់ឬក៏ត្រូវគេវាយ ចាប់វាយហើយវាយទៀតវាយរួចហើយទៅឲ្យបងចាចេញហើយចុះឯងមិនក៏ខឹងដល់ម្លឹង ហើយខ្ញុំវេទនាណាស់បើកឡានទៅទេទៅផ្លូវហួនប៉ាវតែស្រាប់តែចេញមកវិញដោយគ្មានខោអាវ ហ่าបងស្រីគ្មានកៅអៅពិតជាគួរឲ្យខ្មាស់ណាស់ បងស្រីឯងចង់ថាគ្មានភ្ញៀវដឹកចេញមកវិញដោយអត់ប្រយោជន៍ខាតតែកម្លាំងទៅទេណែបងអែមឯងនៅទីនេះនៅឡើយបើឯងមិនទៅងូតទឹកចេញមកវិញមិនដឹងថាអស់ឬអត់ទេតាមពិតខាតលុយប្រេងនិងលុយលាងឡានមិនអីទេទៅយកពីអ្នកដែលចម្ពាក់ឯងមកវិញទៅបានហើយ បងនិយាយត្រូវលុយតិចបង្អែមនឹងថ្លៃជួលផ្ទះ អ្នកចម្ពាក់ច្រើនមិនមែនបងទេគឺអាចង្រៃនោះ មិនក៏រំលឹកពីគេទៀតហើយ មិញបងដូចជាបានឃើញគេបងមិនដឹងថាគេមករកឯងអត់ បងឃើញគេនៅកន្លែងណា ណែគ្រាន់តែអញ្ចឹងបងដឹងបាត់ទៅហើយភ័យខ្លាំងម្ល៉េះសិតតែសួរថាឃើញគេនៅកន្លែងណា ឈួតមែនខ្ញុំគ្មានអីពាក់ព័ន្ធនឹងគេឡើយ បងមិនពាក់ព័ន្ធនៅតុកកៅធ្វើស្អីទៀត គួរឲ្យស្អប់បងរើអីវ៉ាន់ខ្ញុំម៉េ ឬស្អីទៅឯងដាក់នៅក្នុងថតតុកឲ្យទៅទំនេរយកចេញមកហិតណាក៏ឃើញដែរ5មកមានបានជួបគេអត់នៅណាធ្វើស្អីហើយស្នាក់នៅកន្លែងណា មិនក៏បង្ខំសួរខ្ញុំចម្លែកអញ្ចឹងចង់ធ្វើស្អី គេ
គេបោកឯងអស់រាប់លានបងខ្លាចគេបោកឯងទៀតនឹងណា ឈួតមែនមានមេរៀនហើយនៅល្ងងទៀតទេ នៅបោករបស់ដែលមានតម្លៃជាងគេទៀតផង បោះទុន5លានសល់តែ$5,370ទេ សំណាងដកដៃទាន់មិនអញ្ចឹងសំបីតែប្រមាណពាន់នេះក៏អស់ដែរ អ្វីដែលយ៉ាប់គឺខ្ញុំសយខ្ញុំជឿមនុស្សខុសខាតទាំងដើមទាំងកា អូនចង់បន្ទោសបងមែនទេ មិនបន្ទោសបងបន្ទោសអ្នកណាបើពេលនោះបងមិនប្រាប់ថាឲ្យតែវិនិយោគនឹងបានលុយនោះខ្ញុំមិននឹងអាចដកលុយទាំងអស់ឲ្យបងទេ រដ្ឋាភិបាលក៏ថាដែរការវិនិយោគគ្រោះថ្នាក់ណាស់ អ្វីដែលយ៉ាប់គ្រោះថ្នាក់នេះខ្ញុំត្រូវរ៉ាប់រងម្នាក់ឯងហើយពេលនេះត្រូវសងបំណុលឲ្យបងទៀត ពីមុនអូនថាបោះទុនរួមគ្នាពេលនេះខាតអូនក៏បន្ទោសបងអញ្ចឹងអញ្ចឹងធ្វើប្តីប្រពន្ធគ្នាយ៉ាងម៉េចបានទៅ បើមិនចង់ធ្វើកុំធ្វើលែងលះគ្នាទៅ បានលែងលះក៏លែងលះ ធម្មតាមិនដែលឃើញបងដាច់អហង្ការម្លឹងទេគ្រាន់តែលែងលះភ្លាមក៏បញ្ញាប់ទៅការិយាល័យមេធាវីសញ្ញាផ្លែនបើសិនបងពិតជាបោកខ្ញុំមែននឹងល្អហើយខ្ញុំនឹងកាត់ផ្ដាច់ទំនាក់ទំនងតែម្ដងហើយមិនចាំបាច់ចេះតែនឹករលឹកបង លទ្ធផលពិនិត្យចេញមកហើយបញ្ជាក់ថាលោកមានការបាត់បង់ការចងចាំមួយរយៈអ្នកខ្លះហៅថាការបាត់បង់ការចងចាំ24ម៉ោងការបាត់បង់ការចងចាំនេះកើតឡើងរយៈពេលខ្លីមិនអាចលើសពី24ម៉ោងឡើយបើលើសពី24ម៉ោងនឹងក្លាយជាជំងឺផ្សេងមួយទៀត ស្អីនឹងលោកគ្រូពេទ្យខ្ញុំមិនយល់ទេ នេះគឺ Hippocampus នៅក្នុងខួរក្បាលប្រើសម្រាប់ផ្ទុកការចងចាំពេលខ្លី Hippocampus មានបញ្ហាទិន្នន័យមិនអាចបញ្ជូនទៅបានឡើយបានន័យថាមិនអាចផ្ទុកបានហើយលោកក៏មិនចងចាំរឿងរ៉ាវតែមិនប៉ះពាល់ដល់ការចងចាំវែងនោះទេ មិនក៏មានជំងឺបែបហ្នឹង ពេលនោះលោកមានធ្វើសកម្មភាពខ្លាំងៗឬមានប៉ះទង្គិចអីដែរឬអត់ ខ្ញុំត្រូវបានគេវាយមកដៃហើយឈឺពោះណាស់ស្ទើរតែដកដង្ហើមមិនរួច អញ្ចឹងគួរតែត្រូវសន្ទះខ្យល់ទើបមានអាការៈនេះ លោកគ្រូពេទ្យបានន័យថាគេនឹងភ្លេចរឿងរ៉ាវដែលបានកើតឡើងតាំងពីពេលដែលគេត្រូវគេវាយរហូតដល់យប់មិញម៉ោង10រហូតអញ្ចឹង ត្រូវគេគួរតែមិនអាចនឹកឃើញវាជារឿងរហូត មិនអាចភ្លេចអស់មួយជីវិតបានទេខ្ញុំមិនជឿគាត់ទេខ្ញុំឆែកមើលសិនវាមិនអាចទៅជាអញ្ចឹងបានទេ Hippocampus ឯងឆែកស្អីគេគឺជាពេទ្យជំនាញឯងភ្លេចក៏ភ្លេចទៅ មិនបានលោកប៉ាប្រហែលម៉ោងមុនគឺសំខាន់សម្រាប់ខ្ញុំណាខ្ញុំគ្រាន់តែចង់ដឹងថាអ្នកណាចាប់ចម្រិតខ្ញុំម្យ៉ាងទៀតហេតុអីក៏សុកប្រពន្ធខ្ញុំទៅបានអញ្ ប៉ា ចឹង ដឹងថាសំខាន់តែប្រហែលម៉ោងនោះប៉ាក៏អស់5លានដែរប៉ាមិនបានគិតច្រើននោះទេ មែនហើយបើអាចស៊ើបដឹងពីអ្នកចាប់ចម្រិតនោះអាចនឹងមានឱកាសសងលុយប៉ាវិញ ពេលនេះអ្វីដែលសំខាន់គឺឯងមិនអីបើឯងមិនអីទៅហើយអ្វីសំខាន់គឺត្រូវតែចាត់ចែងក្រុមហ៊ុនឯងគ្រូពេទ្យប្រាប់ហើយឯងមិនអាចចាំវិញបានទេ បើខ្ញុំមិនចាំគឺច្បាស់ជាចាំ ណែអ្នកណាចាំ ណែរឿងប្តឹងប៉ូលីសគិតដល់ណាស់ហើយ ប៉ណ្ដឹងស្អីទៅគ្រូពេទ្យថាខ្ញុំបាត់បង់ការចងចាំមួយរយៈរឿងកាលពីម្សិលមិញភាគច្រើនគឺភ្លេចអស់បាត់ហើយ ស្អីក៏ប្លែកដែរឯងមានបុកត្រឹកក្បាលទេ អត់ទេគេវាយចំសន្ទះខ្យល់ជប់សួរទៀតទៅខ្ញុំពិតជាភ្លេចអស់មែន រឿងត្រូវគេចាប់ចម្រិតមិនល្អទេភ្លេចក៏ល្អដែរ ខ្ញុំក៏ប្រាប់អញ្ចឹងដែរថាបញ្ហាបានចប់ទៅហើយទុកថារំដោះគ្រោះទៅឈប់រំលឹកកុំប្តឹងប៉ូលីសបានទេ ពួកលោកមិនចង់ប្តឹងប៉ូលីសមែនណា ពួកយើងមិនដឹងថាអ្នកចាប់ចម្រិតនោះជាអ្នកណាម្យ៉ាងពួកយើងនៅភ្លឺពួកវានៅងងឹតបញ្ហាតិចល្អជាងបញ្ហាច្រើន អញ្ចឹងគ្មានវិធីទេពួកលោកមិនប្តឹងក៏មិនប្តឹងទៅ ឯងនេះចឹងដូចជាមិនចង់ប្តឹងប៉ូលីស អត់ទេឯងគ្មានផុសតាំងបើឯងទៅប្តឹងប៉ូលីសក៏មិនជឿឡើយពេលនេះឯងបាត់បង់ការចងចាំហើយឬឯងចង់ប្រាប់ប៉ូលីសថាលោកប៉ូលីសស្អីក៏ខ្ញុំភ្លេចអស់ដែរគឺអ្នកផ្សេងជាអ្នកប្រាប់ខ្ញុំ មិនអីទេនៅមានឯងអញ្ចឹងប៉ូលីសច្បាស់ជាអាចធ្វើការបាន អត់ទេពួកប៉ូលីសរវល់ណាស់ត្រូវចាប់អ្នកឆ្លងស្តុបក្រហមចាប់អ្នកបោះសម្រាមផ្ដេសផ្ដាសសូម្បីមនុស្សស្លាប់ក៏គ្មានពេលរវល់ មិននឹងអាចទៅ មើលមកខ្ញុំអ្នកភ្នែកហើមចំោះជាប់មាត់បែកសូម្បីឆ្អឹងក៏វាត្រូវពួកវាវាយឲ្យធ្លាយមកដែរបើពួកវាដឹងថាខ្ញុំប្តឹងប៉ូលីសខ្ញុំច្បាស់ជាត្រូវពួកវាវាយឲ្យស្លាប់ហើយ សំទោសធ្វើឲ្យឯងត្រូវគេវាយ ណ៎ហើយចោះឆ្អឹងខ្ញុំរឿងស្អីក៏ខ្ញុំមិនខ្លាចដែរខ្លាចតែមួយគត់ខ្លាចក្រឲ្យតែនៅរស់ត្រូវតែធ្វើការត្រូវទេ ត្រូវហើយលើកនេះអ្នកចាប់ចម្រិតចង់ចាប់គេប៉ុន្តែនាំទុកដល់ឯងសុំទោសផងណាណែទឹកចិត្តតិចតួច កុំអីមកពីខ្ញុំខ្លួនឯងមិនអាចបន្ទោសគេទេ ទុកថាជាថ្លៃថ្នាំក៏បានទុកថាជាលៀបសំណាងក៏បានបើឯងមិនយកពួកខ្ញុំមិនស្ងប់ចិត្តឡើយ បើនិយាយចឹងទៅហើយខ្ញុំយកចោះ ពេលនេះខ្ញុំចង់ឲ្យរឿងរ៉ាវឆាប់បញ្ចប់ឈប់រំលឹកឈប់គិតពីវាទៀតទៅ ត្រូវហើយរឿងចឹងមិនល្អទេភ្លេចល្អជាងចាំខ្ញុំក៏ចង់បាត់ការចងចាំដូចឯងដែរ មិនបានទេខ្ញុំចង់ឲ្យឯងជួយខ្ញុំរំលឹករឿងនេះណា ខ្ញុំក៏អញ្ចឹងដែរតែខ្ញុំត្រូវគេបិទភ្នែកដូចឯងអញ្ចឹងខ្ញុំមើលមិនឃើញពួកគេអញ្ចឹងជួយឯងយ៉ាងម៉េចទៅ អញ្ចឹងចុះពួកយើងទៅកន្លែងកាត់ហេតុវិញឯងនាំខ្ញុំទៅខ្ញុំប្រហែលជានឹកឃើញឡើងវិញក៏អាចថាបានដែរ
អូក៏ល្អដែរតែម្សិលមិញខ្ញុំអត់នៅមួយថ្ងៃថាកែមិនពេញចិត្តនឹងខ្ញុំគាត់មិនឲ្យខ្ញុំសុំច្បាប់ទៀតទេ ម្នេះទេខ្ញុំ ខាងក្នុងរវល់ណាស់ខ្ញុំត្រូវទៅវិញហើយមិនអញ្ចឹងថាកែថាឲ្យខ្ញុំទៀតចាំខ្ញុំមានពេលនឹងទេទៅឯងបាយបាយក ុំធ្វើបាបគេអីប៉ុណ្ណឹងបានហើយតោះចវាយអេដានៅ Queen Plaza ទេមកប្រាប់ថាចវាយគេបានមើលការ design លោកហើយយល់ថាមានការបង្កើតថ្មីតែមិនត្រូវនឹងទិសដៅក្រុមហ៊ុនគេសង្ឃឹមថាលើកក្រោយនឹងមានឱកាសសហការគ្នាចុះ បាន ចវាយទូរស័ព្ទថ្មីលោក អរគុណ ខ្ញុំជួយដាក់ស៊ីមថ្មីឲ្យលោករួចហើយក៏ជួយភ្ជាប់ cloud IF ផ្សេងដែលលោកត្រូវការប្រើពេលធម្មតាក៏ download ឲ្យរួចហើយដែរលោកអាចប្រើបានភ្លាមតែទូរស័ព្ទថ្មីយកល្អដល់ថ្មអាយុបន្តិចចាំប្រើហើយលោកកុំភ្លេចបដូរលេខកូដ cloud ផងណា បានអរគុណបើគ្មានអីទេពួកនាងឆាប់ទៅធ្វើការចុះ អូខេលាឲ្យចវាយ បាយ លាចវាយលាហើយ បាយ ហ្វ្រីយ៉ារកខ្ញុំធ្វើអ្វី ម្សិលមិញខ្ញុំមិនមកវិញគេងបងច្បាស់ជាយល់ថាខ្ញុំធ្វើចរិតអ្នកនាងទៀតហើយតែបងដឹងទេថាម្សិលមួយថ្ងៃពេលបងទៅធ្វើការក្នុងផ្ទះមានរឿងអ្វីកាត់ឡើងយប់នោះចិញ្ចៀនរៀបការខ្ញុំរបរមាលចូលក្នុងបន្ទប់ទៅតែខ្ញុំដឹងថាតាមពេលលើមុខគេមានស្នាមមួយខ្ញុំមិនចាត់ចង់ណែនាំគ្រូពេទ្យឲ្យគេតែគេបានជជែកខ្ញុំដេញខ្ញុំចេញពីបន្ទប់ហើយប៉ាបងក៏ឡើងមកក៏ហាមាត់ជេរខ្ញុំផ្លែតថាខ្ញុំនិយាយមិនប្រាខួរក្បាលបងដឹងទេថាពេលនោះខ្ញុំឈឺចាប់ណាស់រឿងដែលទៅមានស្នាមលើមុខហេតុអីគ្រួសារពួកបងទាំងមូលដឹងហើយមានតែខ្ញុំមិនដឹងខ្ញុំរៀបការនឹងបង6ឆ្នាំហើយពួកបងមិនដែលទុកខ្ញុំជាគ្នាឯងឡើយនៅតែទុកខ្ញុំជាអ្នកក្រៅម្នាក់ខ្ញុំខកចិត្តខ្លាំងណាស់ខ្ញុំមិនសប្បាយចិត្តទេខ្ញុំចង់រៀបរាប់ទុកប្រាប់បងតែមិនស្មានថាបងខឹងនឹងខ្ញុំវិញសោះនៅមិនលើកទូរស័ព្ទខ្ញុំទៀត បងមិនបានមិនលើកទូរស័ព្ទអូនទេ ខ្ញុំមិនដឹងថាក្នុងផ្ទះនេះខ្ញុំជាស្អីឡើយជួយបោកកៅអៅធ្វើម្ហូបរៀបចំផ្ទះឲ្យពួកបងខ្ញុំជាអ្នកបម្រើបងឯងនៅជួយផ្ញើសម្បត្តិលុយបងទឹកបងភ្លើងឲ្យបងខ្ញុំជាលេខាបងឯងខ្ញុំពិតជាមិនដឹងមែនខ្ញុំមិនដឹងថាខ្ញុំស្គមដល់ថ្នាក់រលងចិញ្ចៀនតាំងពីពេលណាទេបងឃើញខ្ញុំរាល់ថ្ងៃតែបងមិនចាប់អារម្មណ៍នឹងខ្ញុំតាមពិតទៅមានរឿងខ្លះនៅសោកសពក៏ប្រែប្រួលពីមុនស័ក្តិសមត្រូវគ្នាដល់ចុងក្រោយក៏ខ្លាយទៅជាអ្វីលែងស័ក្តិសមលែងខ្វល់ខ្វាយភ្លើងប្រែជាធូលីស្នេហាប្រែជាមិត្តភាពហេតុអីរឿងល្អតែនៅមិនបានយូរអាម៉ងពួកយើងដើរដល់ផ្លូវបញ្ចប់ហើយតើមែនទេខ្ញុំពិតជាមិនដឹងថាធ្វើយ៉ាងម៉េចពិតមែនអូនសម្លាញ់ដល់ពេលបញ្ចប់ផ្សេងទៅបងដឹងហើយអូនចង់និយាយអំពីយូសេយ៉ានៅអសង់ទីនមែនទេទីនោះគឺនៅភាគខាងត្បូងបំផុតនៃពិភពលោកគួរតែជាទីបញ្ចប់ដែលអូនចង់និយាយនោះមែនទេអូនចង់ទៅហ៎បងក៏ចង់ទៅដែរបងចង់កំដរអូនល្អដែរទេបងនឹងថាមូលហេតុដែលអូនឈ្មោះថាហ្វ្រីយ៉ាព្រោះតែអូនចូលចិត្តសេរីភាពចូលចិត្តដើរលេងបងសន្យាមិនថោនទៅទីណាទេបងនឹងកំដរអូនទៅទីនោះទោះបីជាត្រូវដើរដល់ទីបញ្ចប់មែនក៏បងចង់កាន់ដៃអូនពួកយើងដើរទៅជាមួយគ្នាបងមិនមែនមិនខ្វល់ពីអូនទេបងសុំស្បត់គឺបងមិនដឹងថាបង្ហាញបែបណាបងទទួលស្គាល់ថាបងមិនមែនជាប្តីល្អទេតែបងនឹងកែផ្ដល់អាកាយបងម្ដងទៅបានទេដោយបងកែរុកអញ្ចឹងម្ដងមិនបានកែ2ដងមិនបានកែ3ដងកែរហូតតតែអូនពេញចិត្តកុំលេងសើចនឹងបងបានទេបងសុំបងលោកប៉ាខ្ញុំមកវិញហើយ បោះតង់យប់មិញសប្បាយដែរទេ
ម្មតាគ្មានអីពិសេសទេបងប្រុសខ្ញុំមកវិញហើយអេវ៉ាបងប្រុសមិនក៏ទឹកមុខបងអាក្រក់មើលម្លេះអេខ្ញុំនិយាយជាមួយបងណា បងថ្លៃឯងគេទៅបាត់ហើយម្សិលមិញបងឯងត្រូវគេចាប់ជំរិត ចាប់ជំរិនរឿងធំយ៉ាងនេះមិនក៏មិនប្រាប់ខ្ញុំអញ្ចឹង ឯងមិនមែនជាប៉ូលីសទេប្រាប់ឯងមានតែឲ្យឯងបារម្ភ អាយ៉ាបងប្រុសបងមិនអីទេហ៎មានបាត់សាច់ម្ដុំទេមានរឿងអីកាត់ឡើងទៅ បងក៏បានប្រាប់ឯងដែរ ប៉ាតែយ៉ាងម៉េចវិញទៅ បងប្រុសរបស់ឯងត្រូវគេវាយចំក្បាលពោះស្រាប់តែភ្លេចរឿងគ្រប់យ៉ាងទាំងអស់ប៉ាក៏នាំគេទៅមន្ទីរពេទ្យប្រាប់ថាគេបាត់បង់ការចងចាំនៅពេលនោះទាំងស្រុង បាត់បង់ការចងចាំចាប់ហើយ ប្រពន្ធបងទៅហើយបងក៏មិនដឹងថាគេនឹងជាអ្វីដែរបងក៏ចាំមិនបានហើយធ្វើឲ្យប៉ាអស់លុយ5លានទៀតគម្រោង Queen Plaza ដែលបងធ្វើជាយូរត្រូវភ្ញៀវបដិសេធទីបំផុតបងយល់ឲ្យថាហេតុអីក៏ Queen ចាមិនគាំទ្របងព្រោះគេជួយពីបងច្បាស់គេដឹងថាបងគ្មានទេពកោសល្យរកស៊ីទេ អើយឯងកុំបាក់ទឹកចិត្តពេកនៅទីនេះធ្វើមិនបានរលូនអាចទៅកន្លែងផ្សេងបានទៅកន្លែងផ្សេងអាចនឹងអភិវឌ្ឍជាងនេះណា ពេលនេះមិនទាន់បានទីខ្ញុំចាំប្រពន្ធខ្ញុំមកវិញសិនខ្ញុំដឹងគេច្បាស់ជាមកវិញ បងប្រុសម្ ចាំងខ្ញុំត្រូវដឹងថាអ្នកណាចាប់ចម្រិតខ្ញុំហើយបើរកការពិតមិនឃើញទេខ្ញុំមិនអាចរងាប់ចិត្តបានទេពួកជឹងទៅរំលឹករឿងនៅពេលណាទេខ្ញុំចង់ជួយឯងណាស់តែខ្ញុំត្រូវធ្វើការទៅមិនបានទេខ្ញុំចាំឯងចេញពីធ្វើការចុះឯងទទួលខ្ញុំចេញពីធ្វើការហើយចុះនរណាទៅទទួលអាម៉ាប់អញ្ចឹងពួកជឹងទៅទទួលអាម៉ាប់ជាមួយគ្នារួចហើយចាំទៅក៏ល្អដែរតែពេលយំងងឹតទៅដល់ទីនោះស្អីក៏មើលមិនឃើញផងនឹងមែនហើយអញ្ចឹងណាត់ឯងស្អែកចុះណាស្អែកនៅតែដូចថ្ងៃនេះស្អែកឯងមកទទួលខ្ញុំនរណាទៅទទួលអាម៉ាប់សុំទោសណាអាឡូអាចាងមិនហើយលុយនោះឯងផ្ញើឲ្យខ្ញុំមែនតែខ្ញុំត្រូវធ្វើការរវល់ណាស់ខ្ញុំគ្មានពេលទំនេរទៅធនាគារទេបានហើយពីថ្ងៃទៀតខ្ញុំផ្ញើឲ្យឯងបានទេមើលចុះមួយឆ្នាំ365ថ្ងៃខ្ញុំត្រូវធ្វើការបើមិនធ្វើការខ្ញុំគ្មានអីញ៉ាំទេខ្ញុំចង់ជួយឯងណាស់តែជួយមិនបានខ្ញុំមិនចូលរំខានឯងទេមិនចឹងឯងសុំច្បាប់ទៅហើយខ្ញុំគិតលុយឲ្យឯងចុះអញ្ចឹងគឺទទួលការងារក្រៅថាកែឯងនឹងមិនពេញចិត្តខ្ញុំគិតប្រាក់ខែឲ្យឯង 15000 ចុះយ៉ាងម៉េចដែរឲ្យតម្លៃខ្ញុំដល់ម្លឹងផងហ៎សុំទោសមិនគ្រប់ហ៎អញ្ចឹងខ្ញុំនឹងឲ្យប្រាក់ខែឯង 18000 ចុះហើយចែកនឹង30គឺ600មើលទៅគេពិតជាភ្លេចអស់មែនហើយឈប់និយាយផ្ដេសផ្ដាសទៅក៏បានដែរអញ្ចឹងចុះ8ម៉ោង 2000 ថ្ងៃនោះខ្ញុំដើរជាមួយឯងក៏មានឡានមួយបើកមកមានមនុស្ស2នាក់លូតចេញមកពាក់អាវខ្មៅបិទម៉ាស់បិទមុខស្រាប់តែសម្រុកមកដាក់ខ្ញុំម្ដាយម៉ាំងកម្លាំងដៃធ្ងន់ដូចធឿនធីរ៉ាអញ្ចឹងដើម្បីជួយឯងខ្ញុំត្រូវគេវាយប្រមាណដៃហើយខ្ញុំក៏សន្លប់ទៅខ្ញុំគិតថាពេលនោះឯងច្បាស់ជាត្រូវម្សៅគឺហ្វាំងធ្វើឲ្យសន្លប់មកដល់ទីនេះឯងទាត់ខ្ញុំឲ្យភ្ញាក់ក្រុមតបអាស៊ីខាងត្បូងពេលនេះសាហាវមែនកណ្ដាប់ដៃដូចធឿនធីរ៉ាហើយពួកគេនិយាយកតាំងបានល្អទៀតណែក្រែងថាស្អីក៏ឯងភ្លេចអស់ដែរឯងខ្ញុំភ្លេចមែនតែគ្រាន់តែភ្លេចមួយផ្នែកទេមិនក៏មិនឆាប់ប្រាប់គិតឲ្យច្បាស់ទៅថាឯងភ្លេចត្រង់ណាខ្ញុំនឹងនិយាយពីកន្លែងនោះគឺនៅត្រង់នេះខ្ញុំបានឲ្យឯងស្ទាបរហូតហើយឯងបានជាស្ទាបចំខ្ញុំនៅត្រង់នេះនៅពេលដែលស្ទាបរួចអ្នកអាស៊ីខាងត្បូងដែលឯងបានថានោះគេក៏បានចូលមកតែមែនដែរទេដូចជាអញ្ចឹងពាក់មួកបិទមុខកាយវិការលឿនខ្ញុំគិតថាស្ដាប់ការវិភាគឯងក៏មានហេតុផលដែរអាចសន្និដ្ឋានថាពួកគេជាអ្នកហុងកុងឯងចាំបានថាអ្នកចាំចម្រិតប្រមាណអ្នកដែរទេអូ2នាក់ក្រែង3នាក់3នាក់អត់ទេ2នាក់តា3នាក់ធ្វើត្បិតខ្ញុំត្រូវក្បិតភ្នែកតែសម្លេងពួកគេគឺ3នាក់អូត្រូវហើយខ្ញុំភ្លេចថាមានអ្នកបើកឡានម្នាក់ទៀត3នាក់ត្រូវហើយខំឲ្យឯងមកជួយតែឯងចាប់ជើងខ្ញុំទៀតឯងថាស្អីក៏ភ្លេចអស់ដែរតែឯងចាំច្បាស់ជាងយើងទៅទៀតចាំថាអ្នកណាប្រាំម្សៅគឺលោហ្វាងធ្វើឲ្យខ្ញុំសម្លាប់ដែរទេចង់ដាក់អន្ទាក់យើងទៀតហើយឯងមិនអាចជោគជ័យទេពេលនោះខ្ញុំដើម្បីជួយឯងខ្ញុំក៏បដូរជីវិតនឹងគេមិននឹងអាចមើលឃើញទៅអញ្ចឹងបានហើយឯងបដូរជីវិតនឹងគេបានវាយជាមួយគេមានដឹងថាគេមានចំណុចអ្វីពិសេសអត់គឺមានភ្នែកមកគូហើយភ្នែកធំណាស់ផ្ដេផ្ដាស់អ្នកណាក៏មានភ្នែកមកគូដែរបាននិយាយអញ្ចឹងរកគេយ៉ាងម៉េចទៅពួកគេសិតតែពាក់មួកបិទមុខខ្ញុំឃើញតែភ្នែកមកគូប៉ុណ្ណោះពេលវាយជាមួយពួកគេភ័យចង់រៀបនោមទៅហើយមិននឹងមើលឃើញទៅអូចង់
ក្រោយពួកគេវាយខ្ញុំរួចមានអ្វីកើតឡើងទៅឯងឆាប់ប្រាប់ខ្ញុំមក ហើយពេលនោះពួកគេនាំឯងទៅយកលុយហើយទុកខ្ញុំនៅទីនេះចង់ខ្ញុំដូចអន្សមអញ្ចឹងក្រោយមកឯងនឹងប្រពន្ធឯងក៏មកជួយខ្ញុំ ពីជើងមកវិញប្រពន្ធខ្ញុំធ្វើចរិតបែបណាដាក់ខ្ញុំទៅ រឿងនេះឯងគួរតែទៅផ្ទះសួរប្រពន្ធឯងទៅ គេទៅបាត់ហើយ ទៅតាំងពីពេលណា ជប់ក្រោយពីចាប់ចម្រិត ឬប្រពន្ធគេទៅជាមួយប្រុសសាហាយនោះគួរតែប្រាប់គេថាប្រពន្ធគេក្បត់គេហ៎ឈួតមែនបើប្រាប់គេមិនបោះអាក្រាតខ្លួនឯងទៅហើយហ៎ ណែឯងនឹកឃើញអីហ៎ ខ្ញុំចាំថាពេលនោះប្រពន្ធឯងខ្លាចណាស់ហើយឲ្យពួកយើងឆាប់ទៅខ្លាចថាពួកចាប់ចម្រិតមកវិញថានៅទីនេះគ្រោះថ្នាក់ណាស់ មែនហើយគេមិនដែលមកកន្លែងចឹងទេធម្មតាគេកំសាត់ណាស់ប្រពន្ធខ្ញុំដើម្បីខ្ញុំគេមិនខ្វល់ពីជីវិតស្រាប់តែយល់ថាគេក្លាហាននឹងពូកែទៀតដូចជាចម្លែកមែនខ្ញុំពិតជាមិនយល់ទេមិនចឹងហ៎ គេមិនត្រឹមតែក្លាហានទេនៅមានល្បិចទៀត ខ្ញុំមិនបានការដឹងតែពីការងារមិនខ្វល់ពីគេអ៊ូចុងខ្ញុំធ្វើជាប្តីគេនេះអត់បានការមែនទេ ល្ងងមែនខាតហើយនៅមិនដឹងទៀតកុំបន្ទោសខ្លួនឯងអីចិត្តមនុស្សស្រីពិបាកទាយមិនសូវចេះគិតទេ អ្នកមិនចេះគិតគឺខ្ញុំមានប្រពន្ធល្អមិនចេះថែ ឯងល្ងងមែនត្រូវគេក្បត់ហើយនៅសរសើរគេទៀតអស់ចាមែន អស្ចារ្យស្អីទៅ ប្រុសដែលព្រមទទួលខុសគឺអស្ចារ្យ អរគុណឯអ៊ូចុងតើប្រយោជន៍ទេគេទៅបាត់ហើយក ុំចឹងអីគ្រោះថ្នាក់អញ្ចឹងគេនៅព្រមមកជួយឯងបញ្ជាក់ថាគេស្រឡាញ់ឯងគេនឹងមកវិញបើមានដំណឹងកុំភ្លេចប្រាប់ខ្ញុំផងណាធ្វើអញ្ចឹងគឺមិនខ្លាចរកប្រពន្ធឯងមិនឃើញទេ អតីតបងថ្លៃចង្រៃ លោកជាទីបបុត្ររបស់ខ្ញុំ បងស្រីខ្ញុំឈឺបាត់ជើងណា ឈឺស្អីត្រំសិនទៅមិនទំនេរ បងស្រីឈប់តាមផ្លូវតិចទៅខ្ញុំឈឺបាត់ជើងណា ឈឺស្អីត្រំសិនទៅកំពុងធ្វើការ អើ យ៉ាងម៉េចហ្នឹង បងអាចតាមគាត់បានហើយ ស្ដាប់សម្ដីម្លេះ ខ្ញុំជុះដាក់ខោហើយ មិនមែនទេដឹងទៅផ្ទះ បដូរខោរួចចាំចេញមក ថ្ងៃដែលវាយផ្ដួលស៊ីសៀនឈុន អាម៉ាប់ចេញពីធ្វើការភ្លេចជួបបន្ទប់ទឹកហ៎ មិនដូចទេច្បាស់ជាមិនដូច បងប្អូនអញមកពីលេងហ៎ ពីមុនគឺជាអ្នកដែលអន់បងស្រី មិនក៏មិនបដូរខោ បាត់កសែងហើយក ន្សែងនៅក្រៅបន្ទប់ទឹកយកខ្លួនឯងទៅ កុំផ្ដេសផ្ដាបងប្អូនមកគ្មានរឿងល្អទេ បងប្រុសមិនក៏បងដឹងថាបងប្អូនមកថ្ងៃនេះខ្ញុំបានឃើញអតីតបងថ្លៃចង្រៃ អញឃើញអាចង្រៃនោះហ៎ អត់ទេអាម៉ាប់ឃើញខុស មិនអាចទេគឺអតីតបងថ្លៃចង្រៃច្បាស់ណា អា ស់ ម៉ាប់មិនចេះកុហកទេអាចង្រៃនោះនៅឯណា ខ្ញុំមិននឹងដឹងខ្ញុំលែងលះជាមួយគេយូរហើយខ្ញុំមិនខ្វល់ថាមនុស្សចង្រៃនោះនៅក្រោមស្ពានឬក៏នៅឯណាទេខ្ញុំមិនចង់ដឹងឡើយក ុំធ្វើពុតអញមិនចង់ជួបគេមែនណា ម្នាក់នោះគ្មានរឿងល្អឡើយខ្ញុំស្អប់គេខ្លាំងណាស់បើមកដល់ផ្ទះខ្ញុំនឹងដេញគេចេញភ្លាម ឯងនិយាយអញ្ចឹងបងស្ងប់ចិត្តហើយថ្ងៃក្រោយមិនថាគេមករកឯងឬជួបឯងទេឯងត្រូវប្រាប់បងចាំបងដេញគេចេញទៅវិញឬអត់បងមិនទៅបងនឹងវាយឲ្យបាច់ច្រមុះ ដឹងហើយម្នាក់នោះមិនអាចមានរឿងល្អឡើយ ក៏បានធ្វើរឿងល្អមួយដែរ ហឹម គឺអាចង្រៃនោះចាចេញពីឯងធ្វើឲ្យឯងមានក្តីសុខ អើយកន្លាត ជន់វាទៅកុំឲ្យរត់រួច វាចូលក្រោមគ្រែហើយ ឯងឆាប់ទៅងូតទឹកទៅមិនអញ្ចឹងវានឹងរត់ចូលបន្ទប់ទឹកហើយមកពីកខ្វក់ពេក អូក្រោមគ្រែអញអញ្ចឹងទៅមានកន្លាត ឲ្យស៊ឺវិញ្ញាថ្ងៃនេះដណ្ដឹងអូនបានហើយចាក់បាល់ចាក់សេះឈប់ប៉ះហើយបោកខោអាវជូតផ្ទះជូតបង្អួចបងរ៉ាប់រងទិញអីវ៉ាន់មិនបាច់សួរចាយឲ្យសមគួរតាមចិត្តប្រាប់ថាស្រឡាញ់អូនរាល់ថ្ងៃ
ឲ្យអូនមានក្តីសុខរហូតឃ្លាច្រើនយ៉ាងនេះគ្មានមួយឃ្លាណាខ្ញុំធ្វើបានឡើយអ្វីដែលធ្វើបានគឺឃ្លាចុងក្រោយមិញព្រោះចង្រៃម្នាក់នេះចាកចេញអាចធ្វើឲ្យអូនមានក្តីសុខបងសួយធ្វើទឹកកក4ពណ៌មកកៅឲ្យ ដឹង គេ ហើយ សុំសណ្ដែកក្រហមច្រើន ណែស្ដាប់ប៉ាណាថ្ងៃក្រោយកុំចេញមកម្នាក់ឯងគ្រោះថ្នាក់ណាបើត្រូវមកឯងដឹងថ្ងៃក្រោយច្បាស់ចលែងបានជួបប៉ាទៀតហើយ ដឹងហើយខ្ញុំមិនដឹងថាម៉ាក់កំពុងគិតអីទេប៉ាបានឲ្យខ្ញុំ2000ទៅកក់សបុតជន់ហត់ទៅហើយគាត់នៅតែប្រាប់ខ្ញុំថាកុំសង្ឃឹមខ្លាំងពេកខ្លាចខ្ញុំអស់សង្ឃឹមតែខ្ញុំដឹងថាលើកនេះប៉ាមិនបានកុហកទេប៉ាច្បាស់ជាអាចឲ្យខ្ញុំទៅអាមេរិកបាន មែនហើយប៉ាសន្យានឹងឯងរួចហើយ សណ្ដែកក្រហមច្រើន ហីមិនក៏មានកាបូបលុយមួយអញ្ចឹង ឲ្យប៉ាមើលមានអត្តសញ្ញាណប័ណ្ណទេ មានលុយច្រើនម្ល៉េះតែគ្មានអត្តសញ្ញាណប័ណ្ណទេហេគ្រូធ្លាប់ប្រាប់ថាកុំឲ្យយករបស់គេមិនអញ្ចឹងឲ្យតកែទៅ កុំអីថកែនៅទីនេះលុបលុនណាស់ឃើញលុយច្បាស់ចលេបយកខ្លួនឯងតាមពិតប៉ាស្គាល់ភ្ញៀវមិញនេះច្បាស់បន្តិចទៀតឲ្យគេទៅបានហើយ អ៊ូចុងមកហើយនៅនោះអ៊ូចុងឯទៅមកសោះក៏ចេញវាធ្វើការលឿនម្លឹងផងទំនេរជជែកគ្នាលេងទៀត អត់ទេខ្ញុំក៏កំពុងទទួលភ្ញៀវដែរកូនប្រុសមកជួយគ្រប់គ្រងក៏ជាភ្ញៀវដែរ សួស្ដីខ្ញុំសួស្ដីថកែបងធំបងអ៊ី អាម៉ាប់បងមិនទាន់អាចនាំឯងទៅផ្ទះបានទេ បន្តិចទៀតបងស្រីនឹងបើកឡានជូនខ្ញុំទៅផ្ទះគាត់ឲ្យខ្ញុំមកទីនេះដើម្បីចាំ អញ្ចឹងល្អហើយនាំឲ្យអ៊ីទៅផ្ទះផង ខ្ញុំដឹងហើយ សរុបមាន11សន្លឹកមាន11000លើកនេះមានបានហើយតែខ្ញុំសន្យានឹងកូនប្រុសថាមិនយករបស់គេទេគិតយ៉ាងម៉េចទៅហ៎អាម៉ឹងឲ្យខ្ញុំ2000លោកម៉ឹងឲ្យ5000បូកថែម11000នេះទៀតគឺ18000គ្រប់ថ្លៃសម្បត្តិយន្តហោះកូនប្រុសតែម្ដងតែប៉ុណ្ណេះកូនប្រុសខ្ញុំហោះហើរដោយសប្បាយចិត្តហើយណែខ្ញុំទីថាភ្ញៀវជ្រុះតែខ្ញុំក៏អាចទីខុសដែរគឺម្នាក់នោះមិនប្រយ័ត្នជ្រុះខ្លួនឯងទុកថាជាការអប់រំចោះលើកនេះខ្ញុំនៅជួយគេទៀតហេអូនសម្លាញ់បងពិតជាចង់ឲ្យមានក្តីសុខណាស់ ថ្មីនេះធ្វើប្រូម៉ូសិនទិញ3ថែម1គិតមើលសិនទៅគិតសិនចុះ ណានាងចាំអានអ្វីដែរ ខ្ញុំប្រាប់បងបើតែមកព្រោះតែចង់ជួបកូនប្រុសកុំនិយាយទៀតខ្ញុំមិនអាចឲ្យកូនប្រុសរៀនកុហកតាមបងឡើយ អូនសម្លាញ់បងដឹងថាពាក្យសម្បត្តិគ្រប់ឃ្លាដែលនិយាយក្នុងពេលរៀបការគ្មានមួយឃ្លាណាបងធ្វើបានទេតែលើកនេះបងច្បាស់ជាធ្វើឲ្យមានក្តីសុខឲ្យកូនមានក្តីសុខអូនជឿបងទៅបន្តិចទៀតអូនទៅចាំបងនៅសួនច្បារ បានខ្ញុំផ្ដល់ឱកាសចុងក្រោយឲ្យបងចុះ ឥឡូវឲ្យខ្ញុំជួយអ្វីដែរទេ ម៉ាយ៉ានៅដែរទេ អាចារ្យ លើកនេះមិនអាចក្បត់សន្យាទេណែ មិញនេះទៅឆាជីរកឯងមិនឃើញយើងដឹងច្បាស់ថាឯងគិតមកកន្លែងនេះមានលុយមិនសងខ្លាំងមែន អត់ទេលុយទាំងនេះមិនមែនរបស់ខ្ញុំទេ ឯណើយដូចតែនេះគឺជារបស់ពួកជើង អត់ទេខ្ញុំសន្យាថាឲ្យលុយទាំងនេះទៅប្រពន្ធខ្ញុំ ពេលឯងខ្ចីលុយឯងសន្យាថាសងក្រុមហ៊ុនរាល់ខែ ឯងក៏គិតថាប្រើលុយរួមរួចជាប់ពុកចេញមកឲ្យនោះឲ្យតែមិនទាន់ស្លាប់គឺត្រូវតែសងលុយ ខែក្រោយបើកប្រាក់ខែខ្ញុំនឹងឲ្យឯងទាំងអស់ឲ្យលុយនេះមកខ្ញុំសិនមក ឯងទុកថាពួកយើងជាមនុស្សល្ងងក្រុមហ៊ុនឯងបែកចែកសងនេះគឺអាណិតឯងណាស់ទៅហើយហើយនេះខានសងពួកយើងពីរលើកហើយលើកនេះទុកថាជាការប្រាក់ចង់បានវិញផងរបស់ទាំងពីរលុយនេះសំខាន់ចំពោះខ្ញុំណាស់ខ្ញុំមិនអាចឲ្យប្រពន្ធខ្ញុំនឹងកូនខកចិត្តទេឲ្យខ្ញុំវិញមកខ្ញុំសូមវល់ឲ្យខ្ញុំវិញមកហើយឈួតទេជាពាក់លុយសងលុយគឺជារឿងត្រឹមត្រូវប្រពន្ធឯងខកចិត្តមានអីពាក់ព័ន្ធជាមួយនឹងយើងទៅអ្នកណាឲ្យនាងរៀបការជាមួយមនុស្សចម្លែកដូចជាឯងនេះទៅ មែនខ្ញុំអត់បានការខ្ញុំគួរស្លាប់តែកុំយកទៅទាំងអស់ទុកឲ្យខ្ញុំ 3000 បានទេ តថ្លៃផង 2000 ក៏បានដែរទុកឲ្យខ្ញុំ
អូនសម្លាញ់ បងធ្វើអីហ្នឹងមិនក៏ជាប់ពេញមុខអញ្ចឹង អូដើមមិនមើលផ្លូវក៏ត្រូវបុកចំអូនសម្លាញ់ណែ សម្បត្តិទៅទៀតហើយហ៎ពីមុនខ្ញុំសង្ឃឹមថាក្នុងនេះគឺលុយតែលើកនេះខ្ញុំសុខចិត្តឲ្យសរសេរថាអរគុណជាខ្លាំងវិញ មិនក៏និយាយអញ្ចឹង លុយទាំងនេះគឺបងលួចយកមកឲ្យខ្ញុំម៉េះ បងមិនបានលួចទេ មិនលួចទេគេផ្ទេខុសចូលកងបងមិនព្រមសងគេវិញហើយទុកជាលុយខ្លួនឯងយកមកចាយអាចារ្យបានប្រាប់ខ្ញុំហើយ មិនក៏អាចារ្យទេទៅរកអូនអញ្ចឹងហ៎ នៅបន្ទោសគេទៀតមកពីបងមិនលើកទូរស័ព្ទគេទើបគេបង្ខំចិត្តមករកខ្ញុំនៅក្នុងហាងបងដឹងទេថាមិញនេះខ្ញុំអាម៉ាស់ប៉ុណ្ណា លុយនេះបងគ្រាន់តែខ្ចីមកប្រើសិនតើថ្ងៃក្រោយសងគេវិញតែ 20000 សនណា បញ្ហាត្រង់ថាបងយកលុយគេមកប្រើខុសអីពីការលួចទេគេអាចប្តឹងបងបានបងចង់ជាប់គុកទៀតណា គេថាចង់ប្រឹងប៉ូលីសហ៎ ខ្ញុំជួយសង20000នោះឲ្យបងហើយ អូនសម្លាញ់ ឈប់និយាយទេឆាប់សងលុយអាចារ្យឲ្យខ្ញុំវិញហេតុអីក៏អញ្ចឹងយកលុយទៅលេងល្បែងទៀតហើយ អត់ទេអូនសម្លាញ់ គឺអសរទៀតហើយអូយាយចឹងមិនក៏បងស្លាប់មិនកែអញ្ចឹងបងជួយឡើងបានហើយបងភ្នាល់អស់មួយជីវិតហើយភ្នាល់ដល់ជាប់គុកភ្នាល់ដល់លែងលះភ្នាល់ដល់បែកបាក់ប្រពន្ធកូនជាតិក្រោយបងបន្តភ្នាល់ទៀតទេសុំទៀត អរគុណលើកនេះពិតជាមានលុយមែន